ព័ត៌មានកំសាន្ត Update Today សូមស្វាគមន៍អ្នកច្នៃម៉ូដអែមរៀមច្នៃក្រណាត់ជូតជើងធ្វើជាសម្ភារបំពាក់មានទាំងការរីគុណនិងការសរសើរការរីគុណដោយទឹកបាក់ទំនប់ហាក់មិនទាន់រសាត់ឆ្ងាយផងពេលនេះអ្នកច្នៃម៉ូដអែមរៀមក៏បានបង្ហាញនៅម៉ូដថ្មីទៀតដោយលោកបានយកក្រណាត់ជូតជើងមកច្នៃជាសម្ភារបំពាក់ដែលបង្ហាញទៅកាន់មហាជនយ៉ាងរំភើយដែលធ្វើឲ្យមានការចាប់អារម្មណ៍ជាថ្មីមានទាំងមតិរីគុណផងនិងការកោតសរសើរផងទន្ទឹមនឹងមានការលើកសរសើរគេក៏ឃើញមានការរីគុណហាក់ច្រើនជាងគណៈកឡងទៅមហាជនមិនទាន់ទទួលយកបាននៃការច្នៃម៉ូដប្លែកៗរបស់លោកនៅឡើយតួយ៉ាងដូចជាការច្នៃយកក្រណាត់ជូតជើងមកធ្វើជាសម្ភារបំពាក់នេះមតិជាច្រើនក៏បានលើកឡើងថាអស់អីស្លៀកហើយមែនទេទើបបានជាយកក្រណាត់ជូតជើងមកស្លៀកបែបនេះខ្លះថាបំបាក់មុខខ្មែរក្រយ៉ាងណាក៏មិនយកក្រណាត់ជូតជើងមកស្លៀកនិងមានមតិជាច្រើនទៀតដែលឡៃមតិស្របវិញពួកគេបានលើកឡើងថាលោកគ្មានចេតនាអាក្រក់ទេលោកធ្វើបែបនេះជាការលើកដំកើងដល់ការងាររបស់អ្នកធ្វើការហត្ថកម្មឬសិប្បកម្មតម្បាញក្រណាត់ជូតជើងទៅវិញទីចំពោះលោកអែមរៀមវិញលោកក៏បានអរគុណចំពោះអ្នកដែលបានយល់ឃើញថាលោកធ្វើក្នុងបំណងល្អគឺជាការលើកស្ទួយដល់ការកែច្នៃនៅសំណល់ផ្សេងផ្សេងខ្លះជារបស់ប្រើប្រាស់ដូចជាការតម្បាញក្រណាត់ជូតជើងជាដើមសូមបញ្ជាក់ថាកាលពីពេលថ្មីថ្មីនេះលោកអែមរៀមទើបតែត្រូវបានសមាគមសិល្បករខ្មែរដែលមានអ្នកឧកញ៉ាម៉ៅចំណានជាប្រធានបានអញ្ជើញលោកទៅជួបពិភាក្សាអំពីការច្នៃម៉ូដរបស់លោកដែលត្រូវបានមហាជនរិះគន់ខ្លាំងដោយទទួលបានលទ្ធផលគឺបន្តឲ្យលោកប្រើគំនិតច្នៃប្រឌិតអ្វីដែលថ្មីបន្តទៀតតែតម្រូវឲ្យលោកបញ្ឈប់ការកែច្នៃបែបសេចស៊ីជ្រុលឬហួសហេតុដែលធ្វើឲ្យប៉ះពាល់និងបើទោះបីជានិយមនៅបច្ចឹមប្រទេសក៏ដោយបុរសអាចថៃឆ្នាំ2019ខ្លាចជាឃាតករសម្លាប់មនុស្សប្លន់រថយន្តនិងប្លន់ហាងមាសករណីឃាតកម្មដ៏កក្រៅពេញប្រទេសថៃដោយឃាតករត្រូវបានគេស្គាល់ថាគឺជាអតីតបុរសឯកនៅក្នុងកម្មវិធី Mr Universe Thailand 2019និង Mr Tourism Thailand ឆ្នាំ2018តំណាងឲ្យខេត្តលុបបុរីគឺលោកនីភីផុនសំបុនស៊ូយីងគឺឬក៏ហៅឈ្មោះថាអូប៉ាល់មានវ័យ26ឆ្នាំគេតកោបានធ្វើសកម្មភាពប្លន់អ្នកបើកតាក់ស៊ី Grab រួចក៏ទម្លាក់សពបោះចោលនៅក្នុងព្រៃហើយយកសម្លៀកបំពាក់និងរថយន្តជនក្នុងគ្រួបន្តដំណើរចូលប្លន់ហាងមាសដល់3នៅក្នុងខេត្តជៀងមៃកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2024គេតកោបានរៀបចំផែនការប្លន់ជាជំហានដោយប្រើរយៈពេល1ឆ្នាំ2ខែនៅក្នុងផែនការបានកំណត់ច្បាស់ថាប្រាក់ដែលប្លន់នឹងយកទៅដោះបំណុលឲ្យម្ដាយហើយទឹកប្រាក់10លានបាតខ្លួននឹងវិនិយោគបន្តជាមួយនឹងក្រុមហ៊ុន Florix 3D រួចទៅលាក់ខ្លួននៅឯប្រទេសជប៉ុននៅក្នុងទីក្រុងតូក្យូមួយរយៈចន្លោះពីកន្លះខែទៅ1ខែដោយចំណាយលុយ800,000 បាតឬស្មើនឹង $22,000សម្រាប់ចាយវាយហើយផែនការបន្តនឹងធ្វើដំណើរទៅកាន់រដ្ឋ Georgia នៃសហរដ្ឋអាមេរិករយៈពេល1ឆ្នាំកញ្ចប់នៃការចាយវាយគឺ720,000 បាតឬស្មើនឹង $19,800ក្រោយការហេតុម្ចាស់ហាងមាសបានដាក់ពាក្យប្តឹងនិងបង្ហាញរូបភាពពីកាមេរ៉ាសុវត្ថិភាពរហូតសមត្ថកិច្ចស្រាវជ្រាវនិងឃាត់ឃាតករនៅម៉ោង1រសៀលនៅថ្ងៃទី9ខែកក្កដាឆ្នាំ2024ដោយឲ្យជនបង្កនាំទៅទីតាំងទម្លាក់សពនៅម្ដុំវត្តផាឡាត់នៅក្នុងស្រុកមឿងខេត្តឈៀងមៃក្រោយខាត់ខ្លួនគិតកោបានសារភាពថាខ្លួនបានលួចខ្សែកមាសសរុបចំនួន22ខ្សែដោយក្នុងនោះ7ខ្សែបានលក់នៅក្នុងទឹកប្រាក់300,000 បាតឬស្មើនឹង $8,200ហើយលុយទាំងនោះក៏បានបាញ់ចូលគណនីធនាគាររបស់បងស្រីហេតុផលដែលខ្លួនធ្វើសកម្មភាពប្លន់និងសម្លាប់មនុស្សដោយសារតែចង់បានលុយស្រោចស្រង់ការវិនិយោគរបស់ខ្លួនដែលបរាជ័យនៅក្នុងទីផ្សារភីហ៊ុន Forex 3D ហើយចំណាយខ្លះទៀតនឹងជួយដោះបំណុលគ្រួសារផងទុកសម្រាប់បំពេញក្តីស្រមៃខ្លួនឯងទៅក្រៅប្រទេសផងហើយចំពោះផែនការដែលរៀបចំទាំងអស់លោកយកលំនាំតាមហ្គេមបាញ់គ្នានិងរឿងក្តីគិតកម្មដែលជាចំណូលចិត្តរបស់លោក
មានការភ្ញាក់ផ្អើលក្រោយពីឃើញពន្លឺដ៏ចម្លែកលេចឡើងនៅកណ្ដាលមេឃពន្លឺដ៏ចម្លែកបានលេចឡើងនៅលំហមេឃដែលត្រូវបានប្រជាជនជាច្រើនអ្នកបានមើលឃើញនៅវេលាព្រឹកព្រលឹមនាដើមសប្ដាហ៍កន្លងទៅនេះគឺមានពន្លឺដ៏ចម្លែកបានលេចឡើងចំលំហមេឃដោយធ្វើឲ្យប្រជាជនរាប់លានអ្នកមានការងឿងឆ្ងល់និងនាំគ្នាថតជារូបភាពចែកចាយតាមបណ្ដាញសង្គមប្រជាជនដែលរស់នៅក្នុងរដ្ឋ North Carolina និង South Carolina រួមទាំងផ្នែកខ្លះនៃរដ្ឋ Georgia គឺបានឃើញពន្លឺចម្លែកនេះនៅវេលាម៉ោង5ព្រឹកដែលបានអះអាងផ្សេងៗគ្នាដោយអ្នកខ្លះបានឃើញថាជាផ្កាយដុះកន្ទុយខ្លះទៀតបានអះអាងថាជាអាចផ្កាយឬ UFO ក៏ប៉ុន្តែក្រោយមករឿងរ៉ាវនេះក៏ត្រូវបានអ្នកជំនាញបានកំណត់អត្តសញ្ញាណបានថាគឺជាគ្រាប់រ៉ុកកែត SpaceX Falcon 9ដែលបានបាញ់នៅម៉ោង 4:55 នាទីព្រឹកដែលចេញពីស្ថានីយ៍អវកាស Cape Canaveral នៅរដ្ឋ Florida ដែលកំពុងតែនាំនៅផ្កាយរណប Starlink ចំនួន20គ្រឿងចូលទៅក្នុងគន្លងនៃផែនដីសូមអរគុណលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update Today